សួស្តីក៏សូមជម្រាបសួរទៅដល់ពុកម៉ែបងប្អូនអស់គ្នាដែលចូលមកទស្សនានៅវីដេអូមួយនេះសម្រាប់ការលើកទឹកចិត្តប្អូនបងប្អូនអស់គ្នាកុំភ្លេចជួយ Subscribe នៅ Channel YouTube ផ្ទាល់ខ្លួនរបស់ប្អូនម្នាក់មួយផងណាហើយក៏សូមចែកបន្តទៅដល់បងប្អូនទាំងអស់គ្នាផងដែរដែលបានចូលមើលវីដេអូរបស់ប្អូនហើយការធ្វើសប្បុរសធម៌នេះរៀងយូរដែរហើយបងប្អូនគឺនៅថ្ងៃទី16ខែ6ឆ្នាំ2024ហើយក្រុមសប្បុរសធម៌ដែលចូលមកផ្ទាល់នោះគឺទី1 ILC ទី2 SATTC ទី3 RCM ហើយការចែកអំណោយនេះគឺចំនួន6គ្រួសារបងប្អូនអរគ្នាដែលពួកគាត់កំពុងតែជួបកង្វះខាតខ្លាំងមែនទែនអញ្ចឹងជំរាបសួរបងប្អូនអរគ្នាហើយព្រមទាំងសប្បុរសសជនទាំងអស់គ្នាអញ្ចឹងខ្ញុំបានមកកន្លែងលោកយាយនេះគឺលោកយាយគាត់មានជំងឺទឹកនោមផ្អែមបងប្អូនអរគ្នាណាអញ្ចឹងនៅកន្លែងនេះគឺនៅភូមិកន្លែងកុលហើយនឹងនៅសង្កាត់ខណ្ឌព្រែកភ្នៅអញ្ចឹងសម្រាប់សប្បុរសជនណាដែលចង់មានដំណងចង់ជួយលោកយាយជាថវិកាអាចចូលរួមលោកយាយបានដើម្បីឲ្យលោកយាយមកមើលហើយព្យាបាលជំងឺរបស់គាត់ណាបងប្អូនអញ្ចឹងសម្រាប់លោកយាយគាត់មានជំងឺទឹកនោមផ្អែមណាបងប្អូនគាត់ដើរបានតែតិចតិចទេជំងឺទឹកនោមផ្អែមរបស់គាត់ហើយសូមលោកយាយរាយរ៉ាប់ពីបញ្ហាលោកយាយតិចមកដែលលោកយាយមានជំងឺទឹកនោមផ្អែមនេះដើរប្រហែលឆ្នាំហើយលោកយាយ33ឆ្នាំ33ឆ្នាំបងប្អូនអរគ្នាជំងឺរបស់លោកយាយដែលកើតជាដល់ដំណាក់កាលវាចាញ់ទាំងភ្នែកទាំងអីទាំងអស់ហ្នឹងវាទៅជាលំងិតអស់ហើយវាមើលឃើញពីរៀលអញ្ចឹងបាទព្រោះទៅជើងយើងហើមហើមយើងតាលេបឆ្នាំទៅវាអត់បាននេះណាប៉ុន្តែសម្ងៃហ្នឹងបើយើងដើរយើងដើរបានប៉ុន្តែក្នុងទៅចាក់ក្នុងខ្លួនយើងពេលក៏ភ្នែកពេលក៏ហ្នឹងប្រយ័ត្ននោះបងដូចក្បាលយើងវាយកឈើទៅកោនទៅនេះចឹងណាខ្ញុំអត់បានណាស់ហើយអូទេចៅអើយតែទីជាអ្នកចិត្តខាងហ្នឹងគាត់ទៅថាឃើញយើងអត់ចេញក្រៅគឺចូលទៅមើលចឹងគាត់យកបាយទៅឲ្យយើងស្លោឲ្យយើងចំណាខ្ញុំចូលចក្រានអត់ទៅខែក៏មានដែរចក្រានវាទូមួយហ្នឹងដាក់លើកែទៅខ្ញុំវល់កវល់អីឲ្យដាក់ទឹកដៃចឹងទៅពេលណាខ្ញុំជួគុណខ្ញុំតាមហូបចំណាទៅខ្ញុំហូបបាយហ្នឹងតោះតាស្អែកទៀតក៏មានខ្ញុំថាខ្ញុំអីទុកចឹងណាដល់ប្រវាក់ហ្នឹងវាអត់យើងអត់មានចង់និយាយថាអីកអីចឹងមានគេឲ្យណាមិនមែនថាគេអត់ឲ្យទេគេនៅឆ្ងាយចំណាទៅគេមកគេកាន់មកកញ្ចប់យើងមកញ៉ៅយើងអញ្ចឹងណាគាត់ថាយើងហូបតិចចឹងទៅវាអាចនៅសល់បានយូរចាំនិយាយចឹងបាទគឺចៅឲ្យពិបាកហូបតិចចឹងនិយាយហូបបសាឆ្អែតដែរគេអត់ឲ្យញ៉ាំច្រើនទេចៅទឹកងូមផ្អែមនោះបោកពេកអញ្ចឹងយើងញ៉ាំចិត្តតែញ៉ាំទៅមួយចំណាទៅយើងអត់ឆ្ងាញ់អត់អីប៉ុន្តែយើងនៅម្នាក់ឯងយើងចេះប្រងហូបទៅអញ្ចឹងមកឥឡូវទឹកងូមផ្អែមហ្នឹងគេឲ្យតោអ្នកគេទឹកងូមផ្អែមរបស់កំប៉ុងអីគេអត់ឲ្យញ៉ាំទេអត់ឲ្យញ៉ាំទេចាអញ្ចឹងទឹកផ្លែឈើនេះភាសាកើតអត់ទឹកផ្លែឈើហ្នឹងជំនាគឺយើងហូបឆ្នាំខ្មែរខ្លះអីខ្លះទៅវាអាចចុះខ្លាំងអញ្ចឹងយើងអាចញ៉ាំយកឡើងតលពេលយើងនឹងធ្វើមិនគឺតែញ៉ាំទៅហ្នឹងហើយបាទចៅអើយតើប្របាសែនម៉ាក់យើងនៅម្នាក់ឯងយ៉ាប់ជំនាយាយដេកអត់បាយពុំមានយើងធ្វើអត់ថាអីដល់ពេលហើយបានពីនៅតែចិត្តកាំងដល់ពេលបាត់យើងគេមកវាបើសិនយើងគិតទៅវិញបើយើងគិតទៅយើងថាខ្ញុំប្រាប់ចៅឯងតាមត្រង់ឯងមុខថ្ងៃស្មានហ្នឹងសំណាច់តែជួអស់ខ្ញុំក្បាលឆ្នាំចំណាញ់ខ្ញុំអត់មានចិត្តហើយជីប៉ះស្អាតទៅ40000តែមក
អញ្ចឹងខ្ញុំអត់ទៅបានទៅធ្វើឆ្នាំនេះតែចំណាយលុយជិះចាចា40,000ហើយយើងគិតមើល40,000យើងចាយបានប៉ុន្មានថ្ងៃយើងយកមកគិតតែ5,000មួយថ្ងៃបានច្រើនអញ្ចឹងអត់ទៅហើយនឹងអត់បានទៅទៀតហ្នឹងសល់ប៉ុន្មានថ្ងៃចិត្តឲ្យទៅទៀតថ្ងៃ18ព្រោះយើងសុំគេអត់បានទៅទេអត់ចាំនឹងទៅអត់អស់លុយទេអត់អស់លុយទេ